ចាញ់បោកមនុស្សមិនថានេះចាញ់បោកដើមចេកហ្មងអស់អីនិយាយនាំគ្នាឈរសោចហ្មងឃើញផ្លែចេកល្អមែនតើនិយាយទៅសុបាយចិត្តនាំគ្នាថាកាប់ដើមចេកហ្នឹងយកមកធ្វើជាជីផងហើយយើងបានផ្លែចេកហ្នឹងបេះស្រួលផងហើយមានតែដឹងណាលោកអើយកាត់ខុសដើមចេកមានបានចាប់អារម្មណ៍ណាឡើងសុបាយចិត្តពេកបងប្អូនអ្នកគ្នាមើលនិយាយទៅឡើងដូចដើមចេកហ្នឹងហ្មងដល់កាត់បដួលចុះមកអឺខុសសោះតែមិនអីទេថ្ងៃនេះក៏សប្បាយចិត្តដែរដោយសារតែបានតឡើងទ្វារលមូលទ្វារដែកហ្នឹងដើម្បីការពារទ្វារកញ្ចក់នៅផ្ទះលំហែហើយបងប្អូនអ្នកគ្នាសាកទាយមួយខ្ញុំដាក់ទ្វារដែករូតហ្នឹងប្រយគេដើម្បីបង្កើនភាពស្រស់ស្អាតមកតង់ទៀតផងដែរហើយសំខាន់ណាខ្ញុំដាក់ទ្វារមួយចំហៀងហ្នឹងគឺទ្វារ auto ងាយស្រួលចុចបិទបើកខ្លាំងមែនតើវា auto មុននឹងខ្ញុំដាក់ទ្វាររមូលហ្នឹងនិយាយទៅដើរជ្រេតម្លៃហ្មងហើយប៉ះខាងគាត់ហ្នឹងគឺតម្លៃសមរម្យខ្លាំងមែនតើសំខាន់ចុះមកត្រួតពិនិត្យមើលទីតាំងទ្វារហ្នឹងដោយឥតគិតថ្លៃទៀតទ្វារដែករមូលហ្នឹងយើងដាក់តាមតូបក៏បានតាមផ្ទះក៏បានតាមឃ្លាំងតាមអីចឹងហើយទ្វាររមូលហ្នឹងយើងចង់បានទាញដៃបិទបើកក៏បានឬក៏យើងចង់ប្រើម៉ូទ័រចុចបិទបើកក៏បានដែរឬក៏ម្យ៉ាងទៀតយើងភ្ជាប់ Wi-Fi ដើម្បីបញ្ជាតាមទូរស័ព្ទបិទបើកក៏បានដែរបងប្អូនអ្នកគ្នាចាំអ៊ុតមើលសម្រស់នៅពេលដែលតឡើងរួចរាល់ណានិយាយទៅគឺស្អាតមែនតើងាយស្រួលក្នុងការប្រើប្រាស់មិនថាបងប្អូនអ្នកគ្នាមានទ្វារដែករមូលនឹងស្រាប់ក៏ដោយចង់តឡើងម៉ូទ័រឬក៏ទ្វារបងប្អូនអ្នកគ្នាខូចចង់ជួសជុលអីក៏អាចប្រឹក្សាជាមួយនឹងខាងគាត់បានដែរហើយឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថាបងប្អូនអ្នកគ្នាចង់តឡើងទ្វារនឹងហើយចង់ឲ្យខាងគាត់ណាចុះទៅប្រឹក្សាសិក្សាទីតាំងតាមគម្រោងតូចធំអីគឺគាត់អត់មានឆាតលុយអីទេចុះទៅសិក្សាពិភាក្សាជាមួយនឹងបងប្អូនអ្នកគ្នាដោយឥតគិតថ្លៃហ្មងហើយអ្វីដែលខ្ញុំស្រឡាញ់ខាងគាត់បំផុតហ្នឹងគឺតម្លៃសមរម្យមែនតើហើយសេវាកម្មក៏ល្អទៀតដំឡើងហើយគឺស្អាតមែនតើសម្រាប់ថ្ងៃនេះផងដែរខ្ញុំដាក់ទ្វាររមូលហ្នឹងគឺដាក់ពណ៌សនិយាយទៅតឡើងឃើញស្អាតបដាបដាណាបងប្អូនអ្នកគ្នាដាក់ពណ៌សគឺស៊ីគ្នាខ្លាំងមែនតើមើលទៅ clean ហ្មងហើយខាងគាត់មិនមែនមានតែមួយពណ៌ហ្នឹងណាមានច្រើនពណ៌ក្នុងការជ្រើសរើសមែនតើហើយក៏មានច្រើនកម្រាស់នៃទ្វារដែរដោយថាបងប្អូនអ្នកគ្នាចង់បានស្ដើងក្រាស់កម្រាស់ប៉ុណ្ណាក៏ខាងគាត់មានដែរហើយមានពណ៌ច្រើនក្នុងការជ្រើសរើសទៀតសម្រាប់ទ្វារនៅផ្ទះលំហែនេះមានពីរខាងទ្វារកញ្ចក់ហ្នឹងណាបងប្អូនអញ្ចឹងខ្ញុំតម្លើងទ្វាររមូលហ្នឹងពីរខាងដែរមួយចំហៀងគឺយើងទាញដៃបិទបើកអីចឹងទៅហើយសម្រាប់មួយចំហៀងនេះគឺវារៀងវែងអញ្ចឹងខ្ញុំប្រើម៉ូទ័រដើម្បីយើងចុចបិទបើកតេឡេអីវាស្រួលបជាអញ្ចឹងណាហើយវាអត់ធ្ងន់ក្នុងការបិទបើកទាញដៃទាញអីទេយើងគ្រាន់តែចុចបើកគឺវាបើក auto ចុចបិទបិទ auto ហ្មងហើយខ្ញុំក៏បានដាក់អាគុយដែរឧទាហរណ៍ថាទោះដាច់ភ្លើងអីក៏យើងនៅតែអាចប្រើប្រាស់បានដែរមិនភ័យថាអូដល់ពេលដាច់ភ្លើងហើយយើងបើកអត់បានបិទអត់បានអីយើងជាប់នៅក្នុងផ្ទះនឹងអីអត់ទេនិយាយទៅគឺមានម៉ូទ័រមានអាគុយក្នុងការ store ថ្មហ្នឹងណាយើងអាចនៅប្រើបន្តទៀតបានដែរហើយខាងលើនេះគឺជា Facebook page របស់ខាងគាត់ OTO Door ទ្វាររមូលសម្រាប់បងប្អូនដែលចង់ដាក់ទ្វាររមូលមិនថាទាញដៃឬក៏ប្រើ auto ប្រើ sensor ប្រើភ្ជាប់ Wi-Fi ចុចបិទបើកនិយាយទៅគឺខាងគាត់មានច្រើនខ្លាំងមែនតើមិនថាបងប្អូនអ្នកគ្នាចង់ដាក់ពណ៌អីកម្រាស់ម៉ានអីម៉ានអាចពិភាក្សាជាមួយនឹងខាងគាត់បានតម្លៃសមរម្យហើយចុះទៅមើលដល់ទីតាំងផ្ទាល់ហ្នឹងណាពិភាក្សាមួយបងប្អូនអ្នកគ្នាដោយឥតគិតថ្លៃទៀតមានអីបងប្អូនអ្នកគ្នានៅពេលដែលតឡើងហើយមើលទៅស្អាតមែនតើហ្មងខ្ញុំស្រឡាញ់ណានៅពេលដែលដាក់ពណ៌សមកនិយាយទៅគឺ clean ស្អាតអត់មានអារម្មណ៍ថាអូស្គិកស្កាសពិបាកបាំងអីអត់ទេនិយាយទៅគឺស្អាតស្រឡាញ់ខ្លាំងមែនតើអរគុណច្រើនបងប្អូនអ្នកគ្នាអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយអរគុណជម្រាបលា។